ឃុំសង្កាត់ដែលជាប់ចំណាត់ថ្នាក់លេខ1និងលេខ2ពាក់ព័ន្ធនឹងការរក្សាសុវត្ថិភាពក្នុងមូលដ្ឋានរបស់ខ្លួនបានល្អក្នុងឆ្នាំ2015មានការកើនឡើងជាងឆ្នាំកន្លងទៅគួរបញ្ជាក់ថាក្រសួងមហាផ្ទៃបានបង្កើតឲ្យមានការប្រឡងប្រណាំងរក្សាភូមិឃុំឲ្យមានសុវត្ថិភាពនេះគឺក្នុងគោលដៅដើម្បីឲ្យសមត្ថកិច្ចនគរបាលក្នុងឃុំសង្កាត់នីមួយៗប្រឹងប្រែងប្រជែងសមត្ថភាពជំរុញលើកទឹកចិត្តក្នុងការរក្សាសុវត្ថិភាពក្នុងមូលដ្ឋានរបស់ខ្លួនឲ្យបានល្អសម្រាប់បម្រើប្រជាពលរដ្ឋក្នុងគ្រាដែលបទល្មើសប្លន់មានការកើនឡើងនាពេលនេះផងដែរការរកឃើញឃុំជាច្រើនមានចំណាត់ថ្នាក់ល្អនេះបានធ្វើឡើងក្នុងកិច្ចប្រជុំបូកសរុបការងារប្រឡងប្រណាំងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅថ្ងៃទី18ខែកុម្ភៈនេះក្រោមអធិបតីភាពរដ្ឋលេខាធិការក្រសួងមហាផ្ទៃឯកឧត្តមនាយឧត្តមសេនីយ៍អែមសំអាននៅក្រសួងមហាផ្ទៃឯកឧត្តមអែមសំអានដែលជាប្រធានក្រុមប្រឹក្សាប្រឡងប្រណាំងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពបានឲ្យដឹងថាខេត្តដែលបង្ក្រាបបទល្មើសបានច្រើនជាងគេនោះគឺខេត្តកណ្ដាលកំពង់ចាមខេត្តសៀមរាបនិងខេត្តមួយចំនួនទៀតដើម្បីជួយដល់យើងបំផុតនៅក្នុងការគ្រប់គ្រងស្ថានភាពពិសេសគឺសន្តិសុខក្នុងឃុំរបស់យើងបើយើងនៅដោយសារតែមិនប្រកបការវិលាដែលជួនកាលវាល្អក៏វាមានយ៉ាងទៅតែមានដែរឯកឧត្តមបញ្ជាក់ថាឆ្នាំ2015នេះឃុំសង្កាត់មានចំណាត់ថ្នាក់លេខ1មានចំនួន92កើនជាងឆ្នាំកន្លងទៅចំណែកចំណាត់ថ្នាក់លេខ2មាន499ឃុំសង្កាត់កើនជាងឆ្នាំកន្លងទៅចំណែកថ្នាក់លេខ3មាន163ឃុំសង្កាត់ថយចុះជាងឆ្នាំទៅនិងឃុំសង្កាត់ដែលគ្មានចំណាត់ថ្នាក់មាន42ឃុំសង្កាត់ថយជាងឆ្នាំកន្លងទៅឃុំសង្កាត់ដែលទទួលបានចំណាត់ថ្នាក់ល្អជាងគេនោះនឹងត្រូវទទួលរង្វាន់លើកទឹកចិត្តក្នុងពិធីសន្និបាតបូកសរុបរបាយការណ៍របស់ក្រសួងមហាផ្ទៃដែលធ្វើឡើងក្នុងសប្តាហ៍ក្រោយឯកឧត្តមអែមសំអានក៏បានណែនាំក្នុងការប្រឡងប្រណាំងសម្រាប់ឆ្នាំ2016នេះអនុវត្តឲ្យស៊ីជម្រៅលើលក្ខណៈវិនិច្ឆ័យចំនួន5គឺការរក្សាស្ថានភាពបទល្មើសការបង្កើនសមត្ថភាពបង្ក្រាបបទល្មើសការផ្សព្វផ្សាយគោលនយោបាយការធ្វើវេទិកាសាធារណៈនិងការកសាងប្រជាការពារអគ្គស្នងការរងនគរបាលជាតិលោកឧត្តមសេនីយ៍ឯកគៀបចន្ទថារិទ្ធបានបញ្ជាអំពីវិធីនៃការវិតម្លៃក្នុងការប្រឡងប្រណាំងនេះដោយផ្អែកលើកត្តាមួយចំនួនទីមួយគឺយើងពិចារណាទៅលើសភាពការនៃការបទល្មើសដែលកើតតាមភូមិសង្កាត់ទី2យើងពិចារណាទៅលើលទ្ធផលដែលបង្ក្រាបបទល្មើសដែលបានកើតឡើងទី3យើងពិចារណាទៅលើកិច្ចការទី1គឺការចាត់តាំងផ្សព្វផ្សាយអំពីគោលនយោបាយភូមិឃុំនៃប្រទេសនេះហើយទី4គឺការរៀបចំវេទិកាសាធារណៈហើយទី5គឺសកម្មភាពរបស់ប្រជាការពារគឺលក្ខណៈសម្បត្តិ5នេះដែលយើងមកវិនិច្ឆ័យដើម្បីឲ្យទទួលនេះជានៅដដែលទេគួរបញ្ជាក់ថាលក្ខណៈសម្បត្តិទាំង9យ៉ាងរបស់ភូមិឃុំមានសុវត្ថិភាពគឺទី1គ្មានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទ2គ្មានការដាំដុះការផលិតការចរាចរណ៍ការជួញដូរការចែកចាយនិងប្រើប្រាស់គ្រឿងញៀនខុសច្បាប់3គ្មានអំពើអនាចារការជួញដូរស្ត្រីនិងកុមារនិងអំពើហិង្សាក្នុងគ្រួសារ4គ្មានក្មេងទំនើង5គ្មានការលេងល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទការប្រើប្រាស់អាវុធខុសច្បាប់និងបទល្មើសគ្រប់ប្រភេទ6គ្មានគ្រោះថ្នាក់ចរាចរណ៍7គ្មានគ្រោះថ្នាក់ដោយគ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះ8មានវិធានការទប់ស្កាត់គ្រប់គ្រងនិងឆ្លើយតបចំពោះគ្រោះមហន្តរាយប្រកបដោយប្រសិទ្ធភាព9គ្មានការត្រួតពិនិត្យខុសច្បាប់